ហើយអ្វីបានជាមុនបើកកុំព្យូទ័រនៅគ្នាគិតថាថ្ងៃហ្នឹងនឹងរៀនអានច្រើនធ្វើបច្ចេកបញ្ចប់ tutorial មួយប៉ុន្តែផ្ទុយវិញនៅពេលបើក laptop បែរជាបញ្ឈរ screen laptop ឬក៏កុំព្យូទ័រចោលយ៉ាងទៅដោយមិនធ្វើទាំងអស់តែអ្នកគ្នាបែរជាទៅអង្គុយ scroll Facebook 2-3នាទី scroll YouTube មួយផ្លេតបន្ទាប់មកបិទ laptop ចោលឬក៏កុំព្យូទ័រចោលវិញដោយមិនធ្វើទាំងអស់អញ្ចឹងបើសិនជាអ្នកគ្នាកំពុងជួបបញ្ហាបែបហ្នឹងវីដេអូមួយហ្នឹងគឺសម្រាប់អ្នកគ្នាបញ្ហាទាំងអស់ហ្នឹងវាមិនមែនជាការខ្ជិលទេប៉ុន្តែវាជាសញ្ញាមួយនៃការអស់កម្លាំងនៃខួរក្បាលដែលយើងអត់ដឹងខ្លួនថាយើងអស់កម្លាំងហើយភាគច្រើនគឺវាកើតទៅលើសិស្សានុសិស្សហើយនឹងអ្នកធ្វើការងារច្រើនហើយជាពិសេសគឺសិស្សានុសិស្សមកស្អីពួកគាត់ភាគច្រើនគាត់ធ្វើការងារផងគាត់រៀនផងអញ្ចឹងហើយពេលថ្ងៃគាត់អាចធ្វើការហើយពេលល្ងាចគាត់អាចរៀនហ្នឹងទៅហើយនៅពេលយប់ឡើងគាត់ឆ្លៀតមើល tutorial ថែមទៀតហើយនៅពេលចុងសប្តាហ៍គាត់ឆ្លៀតរៀនថែមទៀតព្រោះគាត់ខ្លាចអត់ទាន់គេនៅគ្នាហើយនៅពេលយើងសម្រុកខ្លាំងបែបហ្នឹងធ្វើឲ្យខួរក្បាលរបស់យើងនឹងគឺវាបិទអូតូគឺវាអត់បានសម្រាកអញ្ចឹងទៅធ្វើឲ្យខួរក្បាលរបស់យើងនឹងវាអត់សហការជាមួយទោះបីជាដៃរបស់យើងនេះចង់ទៅបើកកុំព្យូទ័ររៀនចង់ទៅធ្វើកិច្ចការងារតប៉ុន្តែក៏ខួរក្បាលយើងអត់សហការជាមួយដែរហើយសញ្ញាមួយទៀតដែលបញ្ជាក់ថាអ្នកគ្នាវាមិនមែនជាការខ្ជិលហ្មងដោយសារអីទីមួយអ្នកគ្នាចង់រៀនចង់ធ្វើកិច្ចការងារតប៉ុន្តែអត់ដឹងថាចាប់ដើមពីតាណាទៅហើយមួយទៀតគឺអ្នកគ្នាធ្វើអីមួយគឺអត់ដែរចប់ទេតែចាប់ផ្ដើមថ្មីចំណិចហើយមួយទៀតនៅពេលដែលបើក laptop ឬក៏ computer មើលគឺឈឺក្បាលហ្មងចង់តែបិទទៅវិញឯងហើយចំណែកមួយទៀតវិញគឺអ្នកគ្នាដឹងថាគួរធ្វើពីណាទៅប៉ុន្តែខួរក្បាលហ្នឹងវាអត់សហការជាមួយចឹងទៅធ្វើឲ្យយើងអត់មានអារម្មណ៍ធ្វើអីទាំងអស់អ្វីដែលអ្នកគ្នាអាចធ្វើបានគឺទី1ឈប់គិតឲ្យខ្លួនឯងខ្ជិលព្រោះអីការគិតឲ្យខ្លួនឯងខ្ជិលគឺវាមិនមែនជាដំណោះស្រាយទេប៉ុន្តែវាកាន់តែជាធ្វើឲ្យបញ្ហាកាន់តែកើតឡើងព្រោះការគិតឲ្យខ្លួនឯងខ្ជិលនេះវាធ្វើឲ្យយើងពិបាកក្នុងការចាក់ចេញឬក៏ពិបាកចាប់ផ្ដើមនៅសកម្មភាពបន្តទៀតអញ្ចឹងមើលដំណោះស្រាយហ្មងយើងដឹងថាខួរក្បាលរបស់យើងពេលហ្នឹងវាត្រូវការសម្រាកយើងសម្រាកសិនទៅយើងកុំបង្ខំវាហើយយើងនឹងត្រឡប់មកវិញជាមួយនឹងធម៌ពលថ្មីដើម្បីបន្តវេទមុខទៀតទី2គឺចាប់ផ្ដើមតូចជាងអ្វីយើងគិតមានន័យថាអ្នកគ្នាកុំគិតថាថ្ងៃហ្នឹងយើងត្រូវតែបញ្ចប់បច្ចេកទាំងមូលឲ្យបានបើសិនជាអ្នកគ្នាគិតបែបហ្នឹងយើងនឹងពិបាកនៅក្នុងការដោះស្រាយវិញទេដោយសារយើងឃើញថាបច្ចេកមួយហ្នឹងគឺវាធំខ្លាំងមែនទែនហើយខួរក្បាលរបស់យើងនៅពេលយើងឃើញថាវាធំខ្លាំងពេកវាពិបាកក្នុងការទប់ទល់អញ្ចឹងវិធីសាស្ត្រដោះស្រាយគឺយើងអាចប្របែកបច្ចេកមួយហ្នឹងទៅជាចំណែកតូចមួយហើយយើងរៀប structure វាបានត្រឹមត្រូវយើងធ្វើវាតាមដំណាក់កាលតូចអញ្ចឹងទៅធ្វើឲ្យខួរក្បាលរបស់យើងមើលវាងាយវាមានអារម្មណ៍តូចវាមិនស្មុគស្មាញច្រើនពេកអញ្ចឹងយើងអាចធ្វើវាបានដោយរលូនទី3ការកំណត់ម៉ោងសម្រាកឲ្យបានច្បាស់លាស់មិនមែនតោះតែយើងធ្វើការងារច្រើនទើបធ្វើយើងចេះច្រើនទេប៉ុន្តែផ្ទុយទៅវិញការសម្រាកបានទៀងទាត់ទើបជាវិធីសាស្ត្រដោះស្រាយក្នុងខួរក្បាលរបស់យើងដើម្បីមានកម្លាំងនៅក្នុងការធ្វើការងារហើយបន្តទៀតទី4កុំប្រៀបធៀបខ្លួនឯងជាមួយនឹងគេមានន័យថានៅពេលយើងឃើញគេផុសនៅក្នុង community social media មានន័យថាគេវាបច្ចេកនេះបានមួយគេបញ្ចប់ហើយគេទទួលបានចំណេះដឹងបែបនេះប៉ុន្តែនៅពេលយើងឃើញបែបហ្នឹងវាធ្វើឲ្យយើងនេះមានអារម្មណ៍ថាយើងជឿជាងគេធ្វើឲ្យយើងសម្រប់កាន់តែខ្លាំងរហូតដល់អស់កម្លាំងពីខួរក្បាលលេងបែបហ្នឹងក៏វាល្អដែរព្រោះអីដោយសារផ្លូវដើរក៏វាខុសគ្នាជួនកាលគេ1ម៉ោងគេអាចទទួលបានចំណេះដឹងរហូតដល់40នាទីឬក៏50នាទីចំណែកយើង1ម៉ោងអាចទទួលបានតែ30នាទីឯងអញ្ចឹងមកខួរក្បាលរបស់យើងទទួលបានត្រឹម30នាទីយើងអាចប្រហាក់ត្រឹមហ្នឹងយើងកុំខំវាទៅមុខទៀតការខំទៅមុខទៀតធ្វើឲ្យយើងទាំងអាចចាស់ទាំងអាចថ្មីទាំងអាច30នាទីអស់ហ្នឹងព្រោះវាទទួលបានឲ្យធ្វើទៅអស់លេងមកអញ្ចឹងបើយើងទទួលបានត្រឹមតែ30នាទីយើងក៏យកត្រឹមហ្នឹងយើងខំទៅមុខទៀតបើអ្នកកំពុងជួបស្ថានភាពបែបហ្នឹងមានន័យថាអ្នកគ្នាមិនមែនខ្ជិលឬក៏ខ្សោយទេប៉ុន្តែវាគឺជាសញ្ញាមួយនៃការអស់កម្លាំងដែលអ្នកគ្នាខិតខំខ្លាំងពេករហូតដល់មិនដឹងថាខួរក្បាលរបស់ខ្លួនឯងកំពុងត្រូវការសម្រាកអញ្ចឹងអ្នកគ្នាកំពុងជួបស្ថានភាពឬក៏ស្ថានភាពហ្នឹងអាច comment នៅខាងក្រោមមួយដើម្បីចង់ដឹងថាអ្នកផ្សេងទៀតគេដោះស្រាយបញ្ហាមួយហ្នឹងយ៉ាងម៉េចទី5គឺការរកអ្វីធ្វើផ្សេងក្រៅពីអង្គុយមើល screen ចោលមានន័យថាយើងអាចទៅដើរលេងទៅដើរហាត់ប្រាណឬទៅស្ងប់ស្ងាត់មួយដែលវាមិនមាន screen ឬក៏ social media ដូចជាទូរស័ព្ទជាដើមមានន័យថាយើងអាចទៅអង្គុយនៅស្ងប់ស្ងាត់ឬដើរហាត់ប្រាណហ្នឹងទៅដើម្បីឲ្យខួរក្បាលយើង reset ឲ្យអស់ឲ្យទទួលបានថាមពលថ្មីដើម្បីឲ្យបន្តទៅមុខទៀតមិនមែនមានន័យថាតោះតែយើងអង្គុយ scroll Facebook ចោលអង្គុយ scroll YouTube ទៅធ្វើឲ្យខួរក្បាលរបស់យើង reset ទេតែខ្លះបែបហ្នឹងមែនអ្នកខ្លះតោះតែគេអង្គុយ scroll អង្គុយមើលរឿងអញ្ចឹងទៅអាចធ្វើឲ្យខួរក្បាលគេទៅល្អតែវាល្អកុំធ្វើបែបហ្នឹងគឺយើងអាចទៅដើរហាត់ប្រាណដើម្បីឲ្យខួរក្បាលរបស់យើងទទួលបានថាមពលពីធម្មជាតិវិញការធ្វើបែបនេះគឺវាល្អជាងជាពិសេសល្អបំផុត